មិនអាចរំពឹងភ្ញៀវទេសចរចិនទៀតបានទេក្រោយរបាយការណ៍បង្ហាញថាជនជាតិចិននឹងចំណាយទឹកប្រាក់ជិត 1,000 ពាន់លានដុល្លារដើរលេងក្នុងប្រទេសសម្រាប់ថ្ងៃឈប់សម្រាកប្រិមត្តទូរទស្សនីយជនភ្ញៀវទេសចរចិនត្រូវបានគេរំពឹងថានឹងចាក់បញ្ចូលទឹកប្រាក់ប្រមាណ 938,000 ពាន់លានដុល្លារទៅក្នុងសេដ្ឋកិច្ចប្រទេសចិនខ្លួនឯងដោយហេតុថាជនជាតិចិនបានងាកមកដើរកំសាន្តក្នុងស្រុកជាជាងការចេញទៅដើរកំសាន្តនៅក្រៅប្រទេសចំនួននេះជាលើកដំបូងហើយនឹងបានធ្វើឲ្យលើសពីអត្រាទឹកប្រាក់ដែលបានចាក់បញ្ចូលក្នុងសេដ្ឋកិច្ចកាលពីឆ្នាំ2019ជាគ្រាមិនទាន់ផ្ទុះឡើងនៃជំងឺ COVID-19 នេះបើយោងទៅតាមរបាយការណ៍ក្រុមប្រឹក្សាទេសចរនិងទេសចរពិភពលោកនិងសេដ្ឋកិច្ចនៃសាកលវិទ្យាល័យ Oxford ចាក់ក្រុមអង់គ្លេសជនជាតិចិនចាប់ផ្ដើមចេញដើរលេងវិញហើយនៅនេកានេះនឹងបន្តកើនឡើងរហូតវិស័យទេសចរបានបង្ហាញពីភាពធន់និងការងើបឡើងវិញយ៉ាងខ្លាំងនេះជាការថ្លែងរបស់ប្រធានក្រុមប្រឹក្សាទេសចររបស់ Oxford លោក Julia Simpson ជាស្ដីការចំណាយរបស់ជនជាតិចិនពេលជប់សម្រាកដើរលេងក្នុងស្រុកត្រូវបានគេរំពឹងថានឹងកើនឡើង 11% ខ្ពស់ជាងឆ្នាំ2019មុនពេលជំងឺរាតត្បាត COVID-19 ដែលបានរារាំងការធ្វើដំណើរនិងបន្តជះឥទ្ធិពលដល់ការចំណាយក្នុងការធ្វើដំណើរក្រោយជំងឺនេះបិទបញ្ចប់ទៅជាមួយនឹងប្រជាជនជាង 1,000 លាននាក់ចិនជាក្បាលម៉ាស៊ីនធំណាស់សម្រាប់រុញទីផ្សារទេសចរពិភពលោកដោយក្នុងនោះប្រទេសជាច្រើនទូទាំងសកលមិនថាតែប្រទេសអ្នកមានអ្នកក្រក្នុងនិងក្រៅតំបន់អ្វីទេនិងសូម្បីតែកម្ពុជាយើងសុទ្ធតែរងចាំវត្តមានត្រឡប់មកវិញរបស់ភ្ញៀវចិនយើងក៏លេខមើលទួលលេខឆ្នាំ2019គ្រាន់តែចិនមួយប្រទេសបានធ្វើដំណើរទៅដើរលេងក្រៅប្រទេស170លានដងហើយយកលុយទៅចាយនៅក្រៅ750,000ដុល្លារចំនួននេះតំណាងឲ្យ 14% នៃការចំណាយលើវិស័យទេសចរទូទាំងពិភពលោកទោះជាយ៉ាងណាគេអាចនឹងលែងឃើញវត្តមាននិងលុយរបស់ភ្ញៀវទេសចរចិនច្រើនជាងនេះចូលមកក្នុងហាវប៉ៅទៀតហើយនេះទំនងដោយសារតែបញ្ហាអតិផរណានៅទូទាំងពិភពលោកជាពិសេសតំបន់អឺរ៉ុបនិងសហរដ្ឋអាមេរិកជាដើមការធ្វើឲ្យការចំណាយខ្ពស់ជាងមុនជាពិសេសឥឡូវនេះទឹកថការបស់សហរដ្ឋអាមេរិកក៏ពិបាកនឹងស្នើសុំសម្បត្តិយន្តហោះក៏ឡើងថ្លៃដែលកត្តាទាំងនេះហើយបានបង្ខាំងឲ្យជនជាតិចិនឲ្យដើរលេងក្នុងស្រុកជំនួសវិញបើយើងមើលលើភ្ញៀវបរទេសដែលមកដើរកំសាន្តនៅចិនវិញគឺមិនទាន់កើនឡើងវិញនៅឡើយទេពោលគឺនៅទាបជាងកម្រិតមុនមាន COVID-19 នេះក៏ទំនងដោយសារចិនជាប្រទេសដែលបើកចំហជើងមេឃក្រោយគេបន្ទាប់ពីដើរអស់ជើងនិងទីបំផុតងើបដើរចេញពី COVID-19 គួរជម្រាបថាជាការកត់សម្គាល់ក្នុងការព្យាយាមស្រូបទីអ្នកទេសចរចិនប្រទេសថៃក្បែរខាងម៉ាឡេស៊ីនិងសិង្ហបុរីសុទ្ធតែបានបន្ធូរបន្ថយទិដ្ឋាការផ្ដល់ភាពងាយស្រួលបន្ថែមទៀតសម្រាប់ភ្ញៀវទេសចរចិនគណៈកម្ពុជាបានកំណត់យកឆ្នាំ2024ជាឆ្នាំផ្លាស់ប្ដូរប្រជាជននិងប្រជាជន